សូមស្វាគមន៍ចំពោះកម្មការបរិញ្ញាថ្មីបន្តទៀតសម្រាប់បរិញ្ញានេះគឺយើងសិក្សាទៅជាមួយនឹង Emviroment Emviroment គឺជាការកំណត់ទៅលើផ្ទៃឬក៏កំណត់ទៅលើពណ៌នៃផ្ទៃរបស់ viewport ដែលវាតម្រូវទៅតាមផ្នែករបស់យើងដែលយើងចង់មើលមានន័យថាយើងកំណត់ថាតើផ្នែករបស់យើងនឹងចង់បានពណ៌អ្វីដើម្បីងាយស្រួលក្នុងការមើល object នៅក្នុង viewport អញ្ចឹងយើងចូលទៅទាំងអស់គ្នាយើងចូលទៅកន្លែង display setting click សញ្ញាព្រួយនេះមកហើយយើងយកពាក្យថា environment អញ្ចឹង environment ដែលយើងកំពុងស្ថិតនៅនេះមានឈ្មោះថា photo booth ឥឡូវប្រហែលថាយើងចង់ធ្វើការដូរវាទៅជា dark sky អញ្ចឹងយើង click លើវាមកអញ្ចឹងគឺផ្ទៃរបស់ viewport គឺវាចាប់ផ្ដើមធ្វើការ update អញ្ចឹងយើងឃើញទេឥឡូវខ្ញុំពវល់វាតើយើងចង់ប្រើវាឬមួយក៏យ៉ាងម៉េចបើសិនបើយើងចង់ប្រើវាគឺយើង click activate វាមកឬក៏យើងចង់ធ្វើការផ្លាស់ប្ដូរវាទៅផ្សេងទៀតគឺយើងចូលទៅកន្លែងដដែល click កន្លែងហ្នឹងយកពាក្យថា environment ហើយយើងដូរវាឥឡូវខ្ញុំយកពាក្យថា river Rubicon អញ្ចឹងខ្ញុំ click លើវាមកអញ្ចឹងគឺវាធ្វើការផ្លាស់ប្ដូរពណ៌ផ្ទៃនៃ viewport យើងអាចចូលទៅដូរទៀតឧទាហរណ៍យើងចង់ដូរទៅផ្សេងទៀតយើងចូលទៅ environment ហើយយើងឥឡូវខ្ញុំយកពាក្យថា infinity pool អញ្ចឹងយើង click លើវាមកយើងឃើញទេអញ្ចឹងវាអាស្រ័យទៅលើផ្នែករបស់យើងក្នុងការប្រើប្រាស់តើយើងស្រឡាញ់របៀបម៉េចគឺយើងចូលទៅកំណត់ទៅលើ environment យើងដូរទៅផ្សេងទៀតដូចជា tranquility blue អញ្ចឹងយើង click លើវាមកគឺវាមានលក្ខណៈរបៀបនេះយើងបង្វិលមើលអូខេខ្ញុំចូលទៅដូរដាក់ចាស់វាវិញអញ្ចឹងខ្ញុំ click កន្លែងមិញដដែលហើយខ្ញុំយកពាក្យថា environment ហើយខ្ញុំយកពាក្យថា photo booth អញ្ចឹងខ្ញុំ click លើវាមកគឺវាមកផ្ទៃចាស់របស់វាវិញអញ្ចឹងសម្រាប់មេរៀននេះគឺយើងសិក្សាទៅជាមួយនឹង environment សូមអរគុណសូមជម្រាបលា